ចឹងសម្រាប់ពណ៌សាច់យើងយកលេខកូដ29ហូតប្រឡោះកដាលដូចគ្នាបងហើយរបស់ហ្នឹងយើងហូតកដាលហ្នឹងទៅវាអត់រត់ញ៉ៃទៅពាក់ហើយដល់មកយើងចាក់តាមធម្មតាមកចឹងយើងយកមួកដែលយើងចាក់មិញហ្នឹងយើងយកមកចាក់អាកន្លែងនេះបងឃើញអាកន្លែងអឺនេះវាមានអាអាមុនហ្នឹងយើងមិនចាក់ទៅជួរលើហ៎អញ្ចឹងយើងចាក់បន្តដើម្បីធ្វើជាតួក្បាលរបស់ឆ្មាហ្នឹងយើងយកអាជួរក្រោមណាហើយថាជួរក្រោមមើលបានទេអញ្ចឹងយើងចាប់ដើមពីអាកន្លែងតំណមុនមកតែយើងហាំត្រឡប់វាឡើងតិចមកហើយយើងចាក់វានេះនេះកន្លែងនេះនឹងថា back loop ហ្នឹងណាឆេងមួយសិនណាហើយទៅមកយើងចាក់ single crochet ចំនួន30និយាយទៅដូចពាត់ជុំវិញក្បាលអញ្ចឹងមួកអញ្ចឹងយើងចាក់អញ្ចឹងរហូតដល់នេះមក អញ្ចឹងសម្រាប់ពីជួរទី1ដល់ជួរទី5ខ្ញុំរាប់ពីផ្នែកដែលយើងចាក់តពីមួកនឹងមកដល់ជួរទី5យើងចាក់30 single crochet អឺប៉ត់ជុំវិញរហូតណាអត់មានពង្រីកទេអញ្ចឹងបន្ទាប់ពីយើងចាក់បាន5ជួរហើយយើងចាប់ផ្ដើមពងចាក់ជួរទី6យើងធ្វើការចាក់3 single crochet ហើយយើងធ្វើការពង្រួមពង្រួមហ្នឹងឬក៏មួយទៀតគេហៅ decrease ណា decrease ហ្នឹងបងមកអាចមើលរបៀបចាក់របស់ខ្ញុំបានគឺខ្ញុំឆ្កឹះយកតែអាពីខាងមុខនេះទេពីខាងមុខរបស់ single crochet មុនជួរមុនហ្នឹងហើយយើងចាក់វាភ្ជាប់ទៅជាអឺតែមួយ single crochet អាកន្លែងហ្នឹងខ្ញុំពិបាកនិយាយដែរតែបើវាញ់មើលតាមវីដេអូហ្នឹងបានណាដល់ជួរទី7បងបងធ្វើការចាក់អឺ one single crochet តមកពង្រួមយើងធ្វើការ repeat វារហូតដល់ចប់ជួរអញ្ចឹងបានន័យថាមួយមកប្រឡោះចាក់ one single crochet ដល់ពេលដល់ប្រឡោះបន្ទាប់យើងចាក់ពង្រួមចាក់ repeat អញ្ចឹងរហូតដល់ចប់ជួរដល់ពេលយើងចាក់រួចរាល់ហើយយើងធ្វើការញាត់សលៃចូលណាបងបងកន្លែងញាត់សលៃហ្នឹងក៏ហាងសំខាន់ដែរបងបងកុំញាត់វាលក្ខណៈដុំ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 ទៅមកកញ្ញប់មកកញ្ញប់អញ្ចឹងណាយើងធ្វើការហាងបង្ងាយសលៃហ្នឹងតិចហើយយើងញាត់ទៅយើងគិតមើលថាថាយើងញាត់ប៉ុណ្ណាដែលសមល្មមអញ្ចឹងកុំឲ្យណែនខ្លាំងពេកណែនខ្លាំងពេកវាធ្វើបែកហិចទៅអាកន្លែងសាច់របស់យើងចាក់ហ្នឹងវាអត់សូវស្អាតទេអញ្ចឹងយើងញាត់ស្មានខ្លួនឯងណាកន្លែងហ្នឹងណាបងបងអញ្ចឹងបន្ទាប់ពីយើងញាត់សលៃហើយយើងធ្វើការដេពង្រួមវាទាំងអស់កន្លែងជួរនេះគឺយើងពង្រួមវាគ្រប់ទៅជា6ដងអញ្ចឹងបងបងអញមើលរបៀបពង្រួមបានគឺយើងចាក់អឺចូលប្រឡោះដូចមុនអញ្ចឹងបងបងចាក់យកតែប្រឡោះលើឆ្កឹះពីប្រឡោះអឺពី single crochet បញ្ចូលគ្នាហើយចាក់ធ្វើជាមួយ single crochet អញ្ចឹងណាអញ្ចឹងដល់កន្លែងនេះយើងធ្វើការដេពង្រួមវាឲ្យចិត្តមកយើងធ្វើការដេតាមខ្ញុំមកបងបងអាចឆ្កឹះវាឬក៏ដេតាមរបៀបបងបងក៏បានដែរយើងឆ្កឹះវាគ្រប់ប្រឡោះហើយយើងហិតវាមកវារួមចុះហើយយើងលាក់ចុងរបស់ណាតែប៉ុន្តែយើងរួចបានក្បាលកូនឆ្មាមួយយើងនៅតែអឺធ្វើការដេតិចកែងតិចចាក់តិចថែមដល់កន្លែងនេះបងបងហប់ជួរជួរទី6យើងឆ្កឹះកន្លែងជួរទី6នឹងឡើងមកហើយធ្វើការចាក់កន្ទុយកតោចំនួន4ឡើងណាអឺកន្លែងនេះបងបងចាក់កន្ទុយកតោ4ឡើងរួចបងបងធ្វើការមលងកន្ទុយកតោ2ហើយយើងមកចាក់នៅកន្ទុយកតោទី3ចាក់ជា half double crochet ឬក៏បកគោលបងទឿហើយបន្ទាប់មកយើងធ្វើការចាក់បកគោលបងវែងនៅកន្ទុយកតោទី4ណាបងបងបន្ទាប់ពីចាក់ហើយយើងធ្វើការភ្ជាប់វាទៅជួរទី3នៃមួករបស់យើងហ្នឹងណាយើងធ្វើអញ្ចឹងសងខាងគ្រាន់ថាមួយជាហៀងទៀតគឺយើងឆ្កឹះពីជួរទី3មកវិញដើម្បីចាក់ចុះមកក្រោមវិញអញ្ចឹងណាបងបងកុំឲ្យវាឃើញស្លឹកត្រចៀកហ្នឹងវាច្បាត់ទៅក្រោយអញ្ចឹងបងបងអាចមើលតាមវីដេអូហ្នឹងបានបន្ទាប់ពីចាក់ហើយបងបងធ្វើការលាក់ចុងកន្ទុយអំបោះហ្នឹងហើយជាការស្រេចហើយអឺដល់កន្លែងនេះគឺយើងធ្វើការដេមុខតុក្កតាហ្នឹងកន្លែងដេនេះខ្ញុំក៏អត់សូវជំនាញបានដែរបងបងអើយអញ្ចឹងបងបងដេតាមការដែលបងបងគិតថាវាមើលទៅឃើញស្អាតណាបងបងព្រោះកន្លែងនេះខ្ញុំប្រហែលជាត្រូវ skip បន្តិចដើម្បីឲ្យអឺរួចលឿនអញ្ចឹងព្រោះវីដេអូវាហាងវែងដែរតទៅពីយើងដេមុខរួចហើយយើងធ្វើការ make up ឲ្យកូនឆ្មាយើងបន្តិចហើយបងបងចង់បន្ថែមបន្តោងអីក៏បន្ថែមតាមដែលការស្រឡាញ់អញ្ចឹងណាហើយរបៀប make up ហ្នឹងបងបងពេលដែលដាក់ color ហ្នឹងក្នុងនេះក៏ខ្ញុំហាងដាក់ហាងជ្រុលដែរបងបងអាចឆូតវានៅលើដៃឲ្យអស់ហាងអស់បន្តិចសិនចាំយើងយកមកដាក់ជាមួយនឹងថ្ពាល់តុក្កតាដើម្បីកុំឲ្យឃើញវាកកដុំដុំណាហើយបងបងអាចបន្ថែមកន្លែងច្រមុះបន្តិចយើងដូរពណ៌តាមដែលយើងស្រឡាញ់ទៅដាក់ឈូកទៅខូចឬក៏ឲ្យថែមកន្លែងតិចអីតិចតិចទៅឲ្យវាមើលទៅឃើញរាងមានអារម្មណ៍ថាវាខ្ជូតអញ្ចឹងណាបងបង។ ឥឡូវកូនឆ្មាយើងរួចរាល់ហើយសង្ឃឹមថាបងបងអាចធ្វើបានទាំងអស់គ្នាសម្រាប់សម្ភារៈចាក់អំបោះចាក់អំបោះសលៃអីបងបងអាច chat ចូល page ដើម្បីកម្ម៉ង់បានបងបង chat តាម TikTok អឺខ្ញុំអត់សូវបានតបទេបងបងដោយសារតែខ្ញុំបើក post វីដេអូហើយគឺខ្ញុំចេញហីណាមួយ TikTok អត់ load notification ឲ្យខ្ញុំដឹងទេអញ្ចឹងពេលបងបង chat មកខ្ញុំអត់ដឹង។